មិញផ្សាយកាពះហើយនឹងពវៀនយ៉ាងស្ដាប់បានហើយឥឡូវខ្ញុំផ្សាយខាងអ្នកភាសាស្រាដែលខូចទៅសាយប្រាសាទពងវិញពងវ័នហើយអត់ស្គាល់បងអត់ស្គាល់ប្អូនហើយញ័រទៅទីទទួលដែលហូបហូសចំណោះនោះដែលព្យាបាលលែងនឹងចេញហើយនោះអានឹងខ្ញុំប្រាប់ខាងតាមខ្មែរហើយបងប្អូនបើថាអាចលឺហើយយកប៊ិចកត់ក៏បានដែរកុំឲ្យភ្លេចហើយយកទៅដាំហូបទៅបាទមុខទី1គឺដើមកជ្រឹងយកសបកសបកកជ្រឹងអានឹងគេហៅថាកជ្រឹងដើមនឹងហើយកន្លែងដតៃដតៃមិនដឹងគេហៅអីទេតែកន្លែងខ្ញុំគេហៅដើមកជ្រឹងវាមានផ្លែវាស្អិតស្អិតអានឹងស្អិតគេយកបិទសភៅបិទអីកូនក្មេងបិទក្របសភៅអីហ្នឹងអានឹងដើមកជ្រឹងហ្នឹងទី1ទី2ឬអញ្ចេចដើមអញ្ចេចស្តៀងចាក់ដែរទី3ឬអញ្ចាហ្នឹងហើយឬអញ្ចេចឬអញ្ចាទី4សំបករការកាបលាបលាហ្នឹងស្គាល់ហើយគ្រប់កន្លែងដើមរកាអ្នកណាក៏ស្គាល់ដែរគេថារកាដែកបលាអាហ្នឹងវាបលាដូចថារកាដែកអញ្ចឹងនឹងដើមរកាហើយនឹងទី5សំបកគោសំបកគោយើងហ្នឹងបាទហើយដាក់ថ្លឹងស្មើគ្នាបើយើងអត់ចេះស្មានទេយើងថ្លឹងមកថាមួយខាំមួយខាំដូចគ្នាថាពីរខាំពីរខាំដូចគ្នានឹងហើយដាក់ដាំឲ្យអ្នកនឹងហូបទៅហើយបើហូបហើយវានៅតែបន្តិចបន្តួចវាមិនដាច់សូមឲ្យអ្នកជំងឺនឹងកោកោកោសក់អស់ទៅហើយរួចយើងយកថ្នាំប្រមាណមុខនឹងថ្នាំប្រមាណមុខនឹងបុកបុកចូលគ្នារួចហើយយកទៅដាក់កតាបពាក់ហើយនឹងស្រោចទឹកឲ្យពាក់នឹងពីលើនឹងដែលកោនឹងហើយស្រោចទឹកសើមសើមទៅចំនួនជាប់ប្រហែលមួយអាទិត្យបាទនឹងដើម្បីឲ្យវិទ្យាហើយផឹកផងផឹកដាំផឹកផងពកកតាប់នឹងផងអានឹងទើបវាដឹងខ្លួនវិញហើយតែពេលធ្វើពេលហូបថ្នាំនឹងត្រូវតែតមបាទតមតមត្រីសមុទ្រអរែគ្រឿងសមុទ្រហើយនឹងត្រីអត់សកាសាច់គូសាច់មាន់នឹងដាច់ខាតបើកាលណាយើងធ្វើហើយយើងផឹកហើយមិនធ្វើយ៉ាងវាអត់តមអញ្ចឹងវាត្រន់តែបានតែមកទប់ទល់ទេវាអត់បាត់ទេបាទនឹងខាងទៅស្ាយប្រសាទហើយបើចំណែកខាងថ្នាំដោះអំពើវិញបាទដូចថាមនុស្សនឹងត្រូវអំពើចាមឬត្រូវអំពើខ្មែរឬក៏ត្រូវអំពើភ្នងអានឹងខ្ញុំចែកជាធម្មទានផ្សាយជាសាធារណៈបាទនឹងខ្ញុំប្រាប់ឲ្យយល់ឲ្យដឹងហើយស្ដាប់បើថាអាចកត់ក៏កត់ទៅបាទកត់ចាប់សភៅកាត់បិចអត់កត់ទៅបាទទី1ឬដកពោអានឹងអំពើខ្មែរទី2ដីផ្លៃទី3ត្រពាំងត្រពាំងអាស័យយើងហ្នឹងអាអាស័យស្រុកហ៎មិនមែនអាស័យព្រៃទេយកត្រពាំងអាស័យស្រុកទី3ទី4ដើមរាំងសាបទី5ដើមស្ពឺបាទប៉ណ្ណឹងមកយកទៅដាក់ដាំហើយមុននឹងដាំត្រូវដាស់ដើមថ្នាំផងបាទត្រូវដាស់ដើមថ្នាំពាត់សម្បាឆ្នាំងហើយនឹងពាត់សម្បាឆ្នាំងគេថាពុទ្ធាងធម្មាងសង្ឃាងសមាសមាធុជនឹងគេនមោ3ចប់នមោ3ចប់រួចគេសូត្រយ៉ាងរួចគេគោះវិរើក្របឆ្នាំងនឹងអានឹងពាត់សម្មាឆ្នាំងហើយនឹងដាស់ដើមឆ្នាំគេថាដាស់កឹងដាស់កាំង
ដាស់កੰងដាស់កាំងគ្រូប្រើអញឲ្យដាស់ដើមថ្នាំពុទ្ធូដាស់ធម្មូដាស់សង្ឃូដាស់ទើបគ្រូប្រើអញឲ្យដាស់ទាំងស្លឹកចាស់ទើបគ្រូប្រើអញឲ្យដាស់ទាំងស្លឹកខ្ចីទើបគ្រូប្រើអញឲ្យដាស់ទាំងឫសក្នុងដីទើបគ្រូប្រើអញឲ្យដាស់ទាំងប្រគំគារួចហើយសូមយើងលើកថ្នាំនឹងចាក់ទឹកយកទៅដាក់ដាំនឹងភ្លើងហើយចំណែកចក្រាននឹងសោតក៏មិនត្រូវមានល្ងើកដែរឲ្យក៏មិនត្រូវយកត្រីទៅអាំងឬក៏ដុតឬក៏អុចតឬក៏បកាត់តអត់បានទេហើយទឹកក្នុងឆ្នាំងនឹងបើសិតចេញពីឆ្នាំងហើយអត់ឲ្យចាក់ទៅវិញទេអានឹងទីនឹងថ្នាំអំពើយើងត្រូវតែតមខ្លះបាទបរាណប្រាប់ថាឲ្យតមបើមិនតមវាត្រង់តែបានតែមកទុកទល់ទេវាអត់បាត់ទេព្រោះបរាណយើងប្រាប់មកតតគ្នាមកថាយ៉ាងបាទហើយបើយើងចង់ស្រោចទឹកស្រោចកំចាត់ឬក៏ស្រោចទឹកទៀតអានឹងចាំស្ដាប់ក៏បាននេះក៏បានអានឹងខ្ញុំចែកជាឲ្យបងប្អូនស្ដាប់បានគេថាអិតិពិសោភគវាអរហង្គសម្មាសម្ពុទ្ធោបារមីតាណោភាវេនទស្សៈពពេចហុលហុលប្រពុតមានបុណ្យអពលោកមកអញគ្រូប្រើអញឲ្យរងប់សន្ធិធាទស្សារិស័យរងប់ជានិមិត្តគ្រោះអាស្រ័យរងប់ព្រះគ្រោះទីក្រោមរងប់ទាំងភូមិគុំរងប់ទាំងនគរលង្ការងប់ទាំងកុកទំផ្ទះរងប់ទាំងរន្ទះបាញ់ភូមិរងប់ទាំងព្រាយមយារងប់ទាំងអ្នកដតីទឹកគ្រូបញ្ជាអញឲ្យមករងប់ទាំងព្រាយហោះរងប់ទាំងព្រាយហើរងប់ទាំងព្រាយដើរលើដីរងប់ទាំងព្រាយក្បាល8រងប់ទាំងស្រីពុតបុតរងប់ទាំងពីងដើរតឯងរងប់ទាំងពីងដើរមានគ្នារងប់ទាំងពីងកព្រាពីងមកមានគ្នាពីងចេញទៅលលោស្វាហើយយៈឧបមរិទ្ធីសូមអញ្ជើញដល់មានពលាយាត្រាព្រះបារមីទៅគ្រូបន្ទូលមកអញឲ្យស្ដោះធ្មប់មកពីនគរលង្ការឆេះទឹកឆេះដីឆេះស្រីដែលមានរូបឆោមឆេះទាំងទីស្រោមដូចភ្លើងឆេះកាលឆេះទាំងព្រាយតូចឆេះទាំងព្រាយធំឆេះទាំងព្រាយមកពីកំពូលភ្នំឆេះទាំងមេព្រាយប្រក្លបឆេះទាំងមេព្រាយប្រក្លាឆេះទាំងមេព្រាយដែលមានសម្បូរទៅគ្រូប្រើអញឲ្យឈ្មោះព្រះវិសវ័នជាន់ក្នុងកឹកនំបោករលាយស្ដាច់ជាន់ក្បាលមេព្រីត្បាក់ញាក់ចាត់ចាយមតិស្វាហអិតិពិសោភគវាអរហង្គយើងខ្ញុំបង្គំគុណមេត្តា12មកជាមុន21គឺគុណបៃតាមកជួយកំចាត់បំបត្តិទុកសោករូបភ័យចង្រៃក្នុងកាយជាចេញទៅហងគុណហើយពុទ្ធពធប្រសងរាប់ពាន់ម៉ឺនសែនមានវិសុទ្ធករណាបញ្ញាបរិសុទ្ធបំផុតលឹះលុបទិញជប់ផែនដីដោយបុណ្យបារមីនាងគង្ហីងច្បូតសក់សម្រក់ទឹកពលមាបីអធិកចោះចាញ់ចិត្តស្ដាកើតជាសមុទ្រពុះពលរលកបែកការត្រែងពលមាវង្វេងក្នុងជលសាខ្លះលិចខ្លះលងសំយ៉ងក្បាលចោះសល់ពកកណ្ដាលវារររត់ចូលព្រៃខ្ញុំសូមអញ្ជើញព្រះមហាហនសោតមុនអគមរលាយភ្នំរលំព្រៃរុករឺបន្ទាយដេញវាកំចាត់ទោះវាមកយប់ឬវាមកថ្ងៃព្រះអិនថ្លែងសរបន្តកម្មបញ្ចាំងថ្ងៃបាញ់រះឆេះទឹកឆេះដីឆេះព្រៃព្រឹក្សាឆេះទាំងក្បាលតាឆេះទាំងក្បាលអរៈអំពើអាបធ្មប់ឧបទ្រុបចង្រៃវិនាសទៅហងពុទ្ធោកំចាត់ធម្មោកំចាត់សង្ឃោកំចាត់ពុទ្ធោធៈថយធម្មោធៈថយសង្ឃោធៈថយនមៈអឧបទ្ធៈគណាំងធម្មគណាំងសង្ឃៈគណាំងគុណមេត្តាគណាំងគុណបៃតាគណាំងពុទ្ធោសោភគវាធម្មោសោភគវាសង្ឃោសោភគវាយ៉ាងណាស្រោចទឹកនឹងដូចរឹករាស័យផងរងាប់ផងដោះអំពើផងនឹងដែលខ្ញុំចែក
និងស្ដាប់ឲ្យបានបើបងប្អូនអាចទទួលរៀនសូត្រឬក៏ចង់បានអ្វីសូមមកតកតងចាស់បាទតកតងត្រឹមម្ចាស់ដែលគេកំពុងឡាយនេះនឹងដឹងហេតុផលហើយបាទ